សួស្តីលោកស្រីអ្នកនាងកញ្ញាក្រោយស្ងាត់រឿងទុំទាវ2021ស្រាប់តែអាជីប្រកាសលក់ឡានទំនើប507និងនិយាយឡើងកំសត់ថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញលិខិតបន្ទាន់មួយដើម្បីអញ្ជើញដល់ម្ចាស់เพจហូគីម៉ានិងអ្នកសម្ដែងរឿងទុំទាវ2021ទាំងអស់ឲ្យចូលទៅកាន់ទីស្នាក់ការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្ទប់លេខាធិការរដ្ឋានក្រមប្រឹក្សាពិន័យនិងលើកសរសើរដើម្បីចូលបំភ្លឺករណីការថតកាឡៃរឿងទុំទាវដែលធ្វើឲ្យមានផលប៉ះពាល់ដល់អក្សរសិល្ប៍ខ្មែរសាសនាវប្បធម៌ជាតិនិងប្រពៃណីជាតិទាំងមូលក្រោយចូលខ្លួនបំភ្លឺតាមការអញ្ជើញរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈពេលនេះម្ចាស់เพจហូគីម៉ានិងអ្នកសម្ដែងរឿងទុំទាវ2021ដែលបានការថតកាឡៃរឿងទុំទាវធ្វើឲ្យមានផលប៉ះពាល់ដល់សាសនាវប្បធម៌ជាតិនិងប្រពៃណីជាតិនោះបានធ្វើការកិច្ចសន្យាចំនួន8ចំណុចដោយក្នុងនោះពួកគេនឹងធ្វើការចេញវីដេអូសំទោសប្រជាពលរដ្ឋខ្មែរជាសាធារណៈជាមួយគ្នានោះក្រុមប្រឹក្សាពិន័យនិងលើកសរសើរក៏បានសម្រេចដកហូតเพจហូគីម៉ាយកមកបិទទាំងស្រុងផងដែរក្រោយមករឿងស្រាប់តែស្ងាត់ទាំងមហាជនមិនពេញចិត្តចំពោះវិធានការមួយនេះប៉ុន្តែដោយឡែកងាកមកមើលពេលនេះស្រាប់តែអាជីប្រកាសលក់ឡានវិញដោយបានសរសេរថាហើយសំណប់ចិត្តម៉ាក់គ្មានលទ្ធភាពជិះកូនទៀតទេពេលនេះម៉ាក់ត្រូវឲ្យកូនទៅគេហើយម៉ាក់សុំទោសតែម៉ាក់គ្មានជំរើសទេអស់ហើយពេលនេះមិនសល់អ្វីទេបាទចឹងនេះគឺជាការផុសរបស់អាជីដែលជាអ្នកលក់លេដ៏ល្បីល្បាញមួយថ្ងៃអាចរកបានរាប់សិបម៉ឺនដុល្លារនោះបងប្អូនឥឡូវនេះគាត់បានក្រោយពីល្បីរឿងដែលគេរិះគន់តាក់ទងនឹងកលៃរឿងទុំទាវធ្វើឲ្យប៉ះពាល់ដល់សាសនាហ្នឹងឥឡូវស្ងាត់ស្រាប់តែប្រកាសលក់ឡានបាទអរគុណច្រើនណាស់បងប្អូនអរគ្នាសម្រាប់វីដេអូនេះគឺខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងហើយយើងនឹងជួបគ្នានៅវីដេអូថ្មីជាបន្តទៀត